បាទចាប់អារម្មណ៍ទៅនឹងព័ត៌មានជាតិចុងក្រោយតាក់ទងទៅនឹងកិច្ចការងាររយៈពេល5ឆ្នាំរបស់លោកស្រីប្រធានអង្គការកម្មវិធីស្បៀងអាហារពិភពលោកបាទដែលគឺលោកស្រី Fansaka Edelman ដែលជាប្រធានអង្គការប្រចាំនៅក្នុងប្រទេសកម្ពុជាគឺលោកស្រីក៏បានសម្ដែងការសប្បាយរីករាយនៅក្នុងការបំពេញការងារជាមួយនឹងក្រសួងផែនការរយៈពេល5ឆ្នាំកន្លងមកនេះហើយក្នុងគណៈដែលលោកស្រីចូលជួបសម្ដែងការគួរសមជាមួយនឹងបាទឯកឧត្តមគតិស្ថាបនិកឆៃថនបាទលោកស្រីក៏បានលើកឡើងផងដែរថាក្នុងរយៈពេល5ឆ្នាំនេះអង្គការកម្មវិធីស្បៀងអាហារពិភពលោកបានសហការគ្នាជាមួយនឹងក្រសួងផែនការលើការងារជាច្រើនក្នុងនោះមានការងារអនុវត្តនៅគម្រោងវិភាគស្ថិតិសន្តិសុខស្បៀងនិងអាហារូបត្ថម្ភអភិបាលកិច្ចព័ត៌មាននៅក្នុងឆ្នាំ 2019-2023 ជាពិសេសលើការប្រោសប្រាសទិន្នន័យអង្គការសេដ្ឋកិច្ចសង្គមកិច្ចកម្ពុជាទិន្នន័យអង្គការប្រជាសាស្ត្រនិងសុខភាពក៏ដូចជាបច្ចុប្បន្នភាពប្រព័ន្ធទិន្នន័យអត្តសញ្ញាណកម្មគ្រួសារក្រីក្រនិងការគ្រប់គ្រងផ្នែកវិភាគរបាំងសន្តិសុខស្បៀងអាហារដែលត្រូវបានអនុវត្តនៅពេលថ្មីៗនេះដែលរួមផ្សំធាតុបញ្ចូលគ្នាអំពីវិធានជាច្រើនក៏ដូចជាវីតាមីនសារធាតុរ៉ែដែលប្រជាជនកម្ពុជាប្រើប្រាស់ជាអាហារនៅតាមសាលារៀនជាដើមលោកស្រីប្រធានអង្គការរូបនេះក៏នៅបានសម្ដែងការកោតសរសើរនៅវិទ្យាល័យខ្ពស់ផងដែរចំពោះកិច្ចសហការជាដៃគូហើយក្នុងនោះដែរលោកស្រីចង់ឲ្យក្រសួងផែនការបន្តកិច្ចសហការដ៏រឹងមាំបន្តទៀតជាមួយនឹងប្រធានអង្គការកម្មវិធីស្បៀងអាហារពិភពលោកប្រចាំនៅប្រតិកម្មជាថ្មីដែលនឹងចូលមកកាន់តំណែងនៅពេលឆាប់ៗខាងមុខនេះហើយជាការឆ្លើយតបដូចដែរឯកឧត្តមគតិស្ថាបនិកឆៃថនបាទឯកឧត្តមក្នុងនាមជារដ្ឋមន្ត្រីក្រសួងបរិស្ថានក៏បានសំណូមពរទៅដល់លោកស្រីក៏ដូចជាសហការីរបស់លោកស្រីដែលនឹងត្រូវកាន់តំណែងនៅពេលខាងមុខសូមបន្តការផ្តល់ជំនួយបច្ចេកទេសនិងថវិកាសម្រាប់ការប្រយុទ្ធគឺថាផលិតយុទ្ធសាស្ត្រនៃអាហារបញ្ចូលមីក្រូសារធាតុពង្រីកតាមវិធីបង្កអង្គបញ្ចូលមីក្រូសារធាតុឲ្យកាន់តែទូលំទូលាយថែមទៀតដល់ប្រជាជនកម្ពុជាក៏ដូចជាប្រជាជននៅទូទាំងសកលលោកនិងការគ្រប់គ្រងដល់កម្មវិធីអាហារបញ្ចូលមីក្រូសារធាតុផ្សេងទៀតឲ្យបានល្អប្រសើរផងដែរ